Radio Free Asia. កម្មកររោងចក្រ SL ប្រមាណជា 3,000 នាក់បាននាំគ្នាតវ៉ានៅមុខក្រសួងសង្គមគិច្ចអតីតយុទ្ធជននិងយុវនីតិសម្បទានៅព្រឹកថ្ងៃទី27ខែសីហាឆ្នាំ2013ដើម្បីសុំឲ្យក្រសួងជួយដោះស្រាយដល់កម្មករការតវ៉ានេះបានធ្វើឡើងអស់រយៈពេលជាងកន្លះខែមកហើយក៏ប៉ុន្តែមិនទាន់មានដំណោះស្រាយកម្មករបានថ្លែងថាពួកគាត់ទាមទារលក្ខខណ្ឌការងារ11ចំណុចដែលទាក់ទងទៅនឹងការងារនិងអត្ថប្រយោជន៍ផ្សេងៗដល់កម្មករទូទៅក៏ប៉ុន្តែភាគីថៅកែរោងចក្រមិនបានចរចាជាមួយតំណាងកម្មករដើម្បីឈានទៅរកការស្រុះស្រួលគ្នាទេតែផ្ទុយទៅវិញគឺបានយកកម្លាំងសមត្ថកិច្ចដើម្បីទៅគម្រាមក្រុមកម្មករនោះខ្ញុំសូមឲ្យតកែចេញមកដោះស្រាយកម្មករទៅព្រោះអីកន្លះខែជាងឲ្យកម្មករពិបាកណាស់បើសិនជាកម្មករមិនធ្វើអញ្ចឹងទេបើសិនជាតកែអត់ចេញដោះស្រាយទេកម្មករនៅតែបន្តទៀតហើយបើថាតកែអត់ចេញដោះស្រាយទេបិទរោងចក្របិទចុះប៉ុន្តែឲ្យគន់លុយកម្មករមកនៅថ្ងៃទី27ខែសីហាភាគីតំណាងកម្មករបានចូលជួបចរចាជាមួយភាគីថៅកែនិងសមត្ថកិច្ចពាក់ព័ន្ធផ្សេងទៀតនៅក្នុងក្រសួងសង្គមគិច្ចអតីតយុទ្ធជននិងយុវនីតិសម្បទាដើម្បីដោះស្រាយដល់ក្រុមកម្មករលោកអាត់ធុនប្រធានសហជីពប្រជាធិបតេយ្យកម្មករកាត់ដេរកម្ពុជាបានថ្លែងក្រោយពេលដែលជួបចរចានោះថាការចរចានេះគឺបានជជែកបញ្ហាធំៗ4ចំណុចហើយចំណុចផ្សេងទៀតនោះនឹងដោះស្រាយជាបន្តបន្ទាប់អ្វីដែលបានជជែកគ្នាជាសាគ្នាឯកភាពថាដោះស្រាយរឿងធំសិនបានន័យថាអត់ឲ្យផ្ដាច់កម្មករចោលទេបើឈប់6,300នាក់នោះមិនមែនរឿងធម្មតាទេរាប់លានដុល្លារហើយក៏មិនអនុញ្ញាតឲ្យដោយសារតែរឿងអ្នកធំមួយពីរនឹងធ្វើឲ្យកាងឲ្យកម្មករ7,000នាក់នឹងមានបញ្ហាដែរហើយនឹងពាក់ព័ន្ធរឿងដកដីកាឬក៏គុណលុយឲ្យលុយគាត់នៅម្លងពេលកោតកម្មដើម្បីឲ្យបថយនៅការតាំងតាំងមួយរយៈសិនហើយជាមួយគ្នានេះយើងបានដឹងថានៅសាលាក្រុងនឹងគឺបានជជែកជាមួយក្រុមហ៊ុនភាសាហើយមកពីនេះគឺបានជួបមួយក្រុមហ៊ុនភាសាទៀតគឺជជែកគ្នាជាមួយនឹងក្រុមហ៊ុនគឺអភិបាលក្រុងមកគឺគាត់ជជែកអំពីការបញ្ហានឹងថាត្រូវតស្រាយយ៉ាងម៉េចមិនអនុញ្ញាតឲ្យវាមានរឿងនឹងតតយូរទៅគាត់ទៀតទេបើទោះបីយ៉ាងណាក្រុមកម្មករបានថ្លែងថាបើមិនមានការដោះស្រាយត្រូវគ្នាទេក្រុមកម្មករនឹងបន្តធ្វើកោតកម្មជាបន្តទៀតខ្ញុំមុំសុផុនវុទ្ធ្យុអាស៊ីសេរីក្រុងភ្នំពេញ